នៅពីក្រសួងការបរទេសចិនបានបញ្ជាក់ថាភេកីចិនវាតម្លៃខ្ពស់ចំពោះប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនទៅលើបញ្ហាពាក់ព័ន្ធទៅនឹងតៃវ៉ាន់ នៅនំពីក្រសួងការបរទេសចិនបានថ្លែងថាភេកីចិនសូមវាតម្លៃខ្ពស់ចំពោះប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនលើបញ្ហាពាក់ព័ន្ធទៅនឹងតៃវ៉ាន់ នាថ្ងៃទី 30 ខែឧសភានៅក្នុងសន្និសីទសារព័ត៌មានជាប្រចាំរបស់ក្រសួងការបរទេសចិនមានអ្នកសារព័ត៌មានមួយបានលើកជាសំណួរថាតាមប្រព័ន្ធផ្សព្វផ្សាយមួយបានដឹងថាអំពីការលើកឡើងអវិជ្ជមានរបស់អាមេរិកជុំវិញបញ្ហាតៃវ៉ាន់នៅក្នុងពេលថ្មីៗនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសចិនអាចកម្ពុជាបានសង្កត់ធ្ងន់ថា ไต้หวันคือจิกขัดมวยระบบจันคือจิบในมวยได้เหมือนไอ้กัดประดาจันปีตึกได้ระบบโปรเตสจันบันเตการเมียนบอมนองปอนปองยุ่งยุ่งเอาไต้หวันไอ้กระเรียดปัจจัยเมียนกรุธนาอย่างคลั่งหายกอบบานอัมพีวันเนียบันดาเพกี้กรุบอัฐปไตยพีประบบจันกอมจะสร้างเหลือเพลิงตาเพกี้จันเมียนเยอะบ่อยอย่างนาได้สำหรับการเลือกล้างข้างเลยนี้ លោកហ្សៅលីជិននៅនំពាក្យក្រសួងការបរទេសចិនបានលើកឡើងថាភេកីចិនសូមវាតម្លៃខ្ពស់ចំពោះប្រសាសន៍របស់សម្ដេចតេជោលើបញ្ហាពាក់ព័ន្ធទៅនឹងតៃវ៉ាន់នៅលើពិភពលោកមានចិនតែមួយតៃវ៉ាន់ជាផ្នែកមួយនៃចិនហើយរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនគឺជារដ្ឋាភិបាលស្របច្បាប់តែមួយគត់ដែលតំណាងឲ្យប្រទេសចិនទាំងមូលនេះជាកងសង្ស៊ីសរបស់សហគមន៍អន្តរជាតិ បញ្ហាតៃវ៉ាន់គឺជាកិច្ចការផ្ទៃក្នុងរបស់ចិនសុទ្ធសាធមិនអនុញ្ញាតឲ្យមានការជ្រៀតជ្រែកពីបរទេសឡើយការការពារអធិបតេយ្យភាពជាតិនិងបរណភាពទឹកដីប្រឆាំងទៅនឹងការបែកបាក់និងការសម្រេចបានបង្រួបបង្រួមជាតិគឺជាបបផិតត្រឹមត្រូវសច្ចធម៌របស់ចិននេះត្រូវបាននឹងបន្តទទួលបាននូវការយល់និងគ្រប់គ្រងពីសហគមន៍អន្តរជាតិក្នុងនោះក៏រួមបញ្ចូលទាំងកម្ពុជាផងដែរ